ការធ្វើពលកម្មធ្ងន់ធ្ងរការបង្ខំឲ្យកុមារមិនទាន់គ្រប់អាយុធ្វើការធ្ងន់ធ្ងរទោះបីជាគេឲ្យប្រាក់ឈ្នួលពលកម្មគ្រប់គ្រាន់ក៏ដោយក៏ជាការរំលោភសិទ្ធិកុមារក្នុងការរស់នៅក្នុងការអភិវឌ្ឍនិងក្នុងការទទួលបានការការពារដែរព្រោះពួកគេមិនបានទៅសាលារៀនពួកគេត្រូវប្រកបការងាររៀងរាល់ថ្ងៃគ្មានពេលសម្រាប់ដែលនាំឲ្យសុខភាពទ្រុឌទ្រោមជាដើមខការប្រើអំពើហិង្សាការប្រើអំពើហិង្សាដូចជាការវាយដំការប្រើពាក្យសម្ដីធ្ងន់ធ្ងរគ្រប់រូបភាពទាំងនៅក្នុងគ្រួសារនិងក្នុងសង្គមសុទ្ធតែប៉ះពាល់សតិអារម្មណ៍របស់កុមារដែលធ្វើឲ្យកុមារបណ្ដោយខ្លួនឲ្យគេជួញដូរពលកម្មជួញដូរផ្លូវភេទនិងធ្លាក់ខ្លួនជាជនអនាថាជាអ្នកប្រើប្រាស់គ្រឿងញៀននិងប្រព្រឹត្តអំពើខុសច្បាប់ជាដើមបាទបន្តពណ៌ទី20បន្តិចទៀតមកការរើសអើងគឺជាបញ្ហាប្រកាន់វណ្ណៈបកពួកពូជសាសន៍សាសនាភេទភាសាកាយសម្បទាដែលធ្វើឲ្យប៉ះពាល់បញ្ញាស្មារតីរបស់កុមារនិងធ្វើឲ្យកុមារមិនបានទទួលសិទ្ធិនិងផលប្រយោជន៍ស្មើគ្នា3ការការពារសិទ្ធិកុមារជាមនុស្សងាយទទួលនៅការគំរាមកំហែងនានាងាយជឿលើការលួងលោមដោយសម្ដីផ្អែមនិងសម្ភារៈនិយមកុមារក៏ជាអ្នកងាយបាក់ទឹកចិត្តខ្លាចរអាមិនហ៊ាននិយាយឬមិនចូលសាលារៀនដែរកត្តាទុនខ្សោយទាំងនេះហើយជាហេតុនាំឲ្យកុមារងាយបាត់បង់នៅការអភិវឌ្ឍរាងកាយបញ្ញានិងស្មារតីរបស់ខ្លួនកុមារជាអ្នកបន្តវេនពីមនុស្សចាស់ដូចនេះពួកគេត្រូវតែជាមនុស្សល្អមានសុខភាពល្អទាំងផ្លូវកាយផ្លូវចិត្តនិងមានការលូតលាស់បញ្ញាស្មារតីមនុស្សចាស់ទាំងអស់ត្រូវរួមគ្នាការពារសិទ្ធិកុមារនិងធ្វើគំរូល្អដល់កុមារមានសិទ្ធិទទួលការការពារឲ្យរួចផុតពីគ្រោះថ្នាក់ផ្សេងដូចជាការរំលោភបំពានការកេងប្រវ័ញ្ចគ្រប់រូបភាពនិងការបំបែកចេញពីគ្រួសារដោយខុសច្បាប់ជាដើមបាទអញ្ចឹងថ្ងៃនេះលោកគ្រូអានត្រឹមប៉ុណ្នេះនឹងអាននៅពេលក្រោយហើយដើម្បីយើងស្វែងរកទៅធ្វើសំណួរទាំងអស់គ្នាណាបងណាបាទប៉ុន្តែដើម្បីឲ្យរឹតតែច្បាស់នៅពាក្យមួយចំនួនដែលបងអូនពិបាកយល់បាទដើម្បីរឹតច្បាស់នៅអត្ថន័យនៃអត្ថបទនេះអញ្ចឹងលោកគ្រូសូមលើកយកពាក្យកលឹះចំនួន10ដើម្បីបង្ហាញបងអូនហើយនឹងបញ្យល់នៅអត្ថន័យទាំងអស់នោះដើម្បីឲ្យបងអូនរឹតយល់ណាអញ្ចឹងបងអូនមើលពាក្យទី1បងអូនយល់ទេមើលបាទពាក្យទី1បងអូនអានមើលអានថាម៉េចបងអូនបាទអំពើហិង្សាបាទអំពើហិង្សាបងដឹងទេថាអំពើហិង្សាថ្នាក់ពាក្យជាអីដែរបាទអំពើហិង្សាគឺថ្នាក់ពាក្យជានាមមានន័យថាម៉េចគឺអំពើបៀតបៀនឬក៏ការបៀតបៀនបាទនេះចំណុចលេខ1បងណាអញ្ចឹងពាក្យពលិកលោកមាន10បាទទី1បាទឥឡូវទី2បាទទី2អានថាម៉េចបាទជួនអនាថាជនអនាថាថ្នាក់ពាក្យជាដែរបាទថ្នាក់ពាក្យជានាមដែរមានន័យថាម៉េចជនអត់ទីពឹងពុំអ្នកបាទមានន័យថាជនដែលអត់មានទីពឹងដូចជាជនដែលរស់នៅតាមគេងតាមចិញ្ចើមថ្នល់អីហ្នឹងណានឹងគេហៅថាជនអនាថាអញ្ចឹងនេះទី3អានថាម៉េចអានថាគ្រឿងញៀនមានន័យថាម៉េចបងមានដឹងទេបាទគ្រឿងញៀនមានន័យថាគ្រឿងជាប់ចិត្តដោយមានចំណងអត់មិនបានហើយធ្លាប់ប្រើអញ្ចឹងមានន័យគ្រឿងញៀនបងអូនស្គាល់គ្រឿងញៀនទេគ្រឿងញៀនមានស្អីខ្លះបាទអូនមានស្គាល់គ្រឿងញៀននេះគឺគ្រឿងញៀនមានអីខ្លះបាទមានម៉ាណាមានម៉ាសម្រាប់ជក់សម្រាប់អីសម្រាប់ចាក់សម្រាប់ផាក់សម្រាប់អីច្រើនណាគូស្គាល់គូអត់ដែរច្រើនណាស់បាទអញ្ចឹងមួយទៀតនេះពាក្យទី4ពាក្យអីបងមើលបាទពាក្យសតិមានន័យថាម៉េចសតិមានន័យថាស្មារតីសេចក្តីនឹកឃើញឬក៏ការរលឹកបានណាពីជានាមដែរណាចិត្តទី5ស្អីគេទី5ខូខើដាក់ពាក្យជាអីគេបាទខូខើជាដាក់ពាក្យជាគុណនាមមានន័យថាអីមានន័យថាខ្លាំងក្រៃមានន័យថាពន្លឹកគួរខ្លាចឬក៏មុតបាទពាក្យហ្នឹងគេខូខើណាបាទចុះទី6ពាក្យអីគេមើលបាទទី6ពាក្យឆបោកឆបោកថាពាក្យជាអីដែរ
ba cho bó chỉ kê để giá sắp như thế mấy ba bóng khoán đau sầm đấy tầm bây giờ trọ cả bó kê nè cho bao kê nó dây của họ thì nên đầu tới tầm bấy ao cái chành bao bây giờ rồi bó kê nó cái hạt là cho bao cho ti prang chẳng ăn ba bài là bài còn bài những nè cho ti prang bấy là ti prang bấy ấy ti prang bấy ba ti prang bấy là bài có là ti chơi kia đấy ba chỉ niệm mình nên tham mấy ba được bài còn lệch đau bút bột bà nên khá khá nếu mình lên miền là bài cò đó nè mình nên là dây đời bột dây đời cả lệch những nè là bài cò bà cho ti prang bốn mình nên tham mấy mới ba ti prang bốn cứ cùng riêng cầm hành là ti chơi đấy ba là ti chỉ kê đi giá sao mình nên tham mấy đấy ôn mơ mới ba thì dây áo ấy kế thì khai là cùng riêng cầm hành nó cũng luật kỳ cùng riêng hành kế khai thật nâng khai thật dây cầm ở kỳ khai nhé khai thật cùng riêng cầm hành cho ti đọc ấy kế ti đó cứ sạch hạ cùng ôn squat hết hạ cùng mình nên tham mấy đấy hai thằng ti ấy ba sạc cúm là tiết chia kỷ niệm đây đấy mình nên tham mấy ba mình nên thả cá tới chỉ muối đầm ná chỉ muối khnia nè cá tới chỉ muối đứa con đầm ná chỉ muối khnia chẳng ôn ăn biết năng làm việc được mơ mới ôn ăn bà đấy thì muối tham mấy ba thì muối ẩm pơ hàng xá là tí pí đây cái tí pí chôn à tha ba tí bấy cừu nhiên ba tí bốn sạch té ba tí bốn sạch té tí pram mấy cái khổ khứ ba tí pram muối trò bao tí pram pí u bài cao tí pram bay là bạch cao tí pram bốn cùng riêng cầm hai hai tí đọc đấy kế ba sẽ hạt cùng ba chẳng phải đấy là kêu miền biệt đọc nó bị phần được đọcសម្រាប់ ônសម្រាប់បង្រៀនបងប្អូននៅថ្ងៃនេះហើយអញ្ចឹងបងប្អូនណាដែលអត់ទាន់យល់ន័យបងប្អូនអាចយកអត្ថន័យនេះដើម្បីយកទៅសេហើយយកអានផងបងណាអញ្ចឹងលោកគ្រូដើម្បីឲ្យបានអានទាំងអស់គ្នាលោកគ្រូនឹងយកពាក្យពលឹងនោះបាត់នៅលើក្រាហ្វិកដើម្បីឲ្យអូនបានអានជាមួយគ្រូម្ដងទៀតណាអរគុណអញ្ចឹងយើងបន្តនៅពាក្យពលឹងយើងទាំង10បន្តទៅទៀតអញ្ចឹងបន្ទាប់ពីអានពាក្យពលឹងទាំង10ដែលលោកគ្រូបានបង្ហាញមិញឥឡូវយើងអានមេរៀននេះទាំងអស់គ្នាឡើងវិញជាមួយគ្រូទៀតណានៅពាក្យទាំង10នេះហើយទាំងនិយមន័យនៃពាក្យពលឹងទាំងអស់នោះផងបាទតោះអញ្ចឹងយើងអានទាំងអស់គ្នាបាទសិក្សាសង្គម Social Studies ទំព័រទី19ដល់20 page 19 to 20 ចំពុកទី1 chapter 1 មេរៀនទី3 lesson 3 សិទ្ធិនិងការទទួលខុសត្រូវ right and responsibilities កការកេងប្រវ័ញ្ចផ្លូវភេទ sexual abuse ខការប្រើប្រាស់គ្រឿងញៀន taking drug កការធ្វើពលកម្មធ្ងន់ធ្ងរ hard labor ខការប្រើអំពើហិង្សា violence using ងការរើសអើង discrimination 3ការការពារសិទ្ធិកុមារ the prevention of children rights បាទការសិក្សានិយមន័យពាក្យកលឹះទី1អំពើហិង្សាផ្នែកវិជ្ជមានអំពើបៀតបៀនការបៀតបៀនឧទាហរណ៍កុំប្រើអំពើហិង្សាក្នុងគ្រួសារទី2ជនអនាថាជំនាញជនឥតទីពឹងពំនាក់ឧទាហរណ៍ខ្ញុំឃើញជនអនាថាដេកតាមចិញ្ចើមថ្នល់3គ្រឿងញៀនជំនាញគ្រឿងជាប់ចិត្តដោយមានចំណងឥតមិនបានឧទាហរណ៍ការជួញដូរគ្រឿងញៀនជាទង្វើខុសច្បាប់ទី4សតិជំនាញស្មារតីសេចក្តីនឹកឃើញការរលឹកបានឧទាហរណ៍តារាបុត្រមានសតិល្អណាស់ទី5ខូខើវិជ្ជគុណនាមខ្លាំងក្រៃពន្លឹកគួរខ្លាចមុខមុតឧទាហរណ៍ពូម៉ៅជាមនុស្សមានចិត្តខូខើណាស់6ឆោបោកវិជ្ជកិរិយាសព្ទបំភាន់ដោយសម្ដីដើម្បីយកទ្រព្យរបស់គេឧទាហរណ៍មីងផល្លាពូកែឆោបោកគេ